ជំរាបសួរលោកអ្នកនាងនិងព្រះមនស្សស្ដាប់ជាទីមេត្រីលំដាប់តតានេះខ្ញុំបាទសូសំបូនិងលោកស្រីហ៊ុនសុភីសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានរបស់វិទ្យុជាតិកម្ពុជាជាដំបូងសូមជូនមេតិការព័ត៌មានសំខាន់សំខាន់ភាគីថៃបន្តកិច្ចសន្យាការងារដល់ពលករ MOU កម្ពុជារយៈពេល2ឆ្នាំថែមទៀតក្រុមហ៊ុន Apple និង CEO លោក Tim Cook ត្រូវបានម្ចាស់ភាគហ៊ុនប្តឹងពីបទលាក់បាំងព័ត៌មាននៃការលក់ធ្លាក់ចុះក្នុងទីផ្សារចិនតទៅនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានពិស្ដាប្រទេសថៃបានបន្តកិច្ចសន្យាការងារដល់រយៈពេល2ឆ្នាំថែមទៀតចំពោះពលករកម្ពុជាដែលបានបញ្ជូនតាមរយៈអនុសារណៈនៃការយោគយល់គ្នាហើយត្រូវបញ្ចប់កិច្ចសន្យាការងាររយៈពេល4ឆ្នាំចាប់ពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2020រហូតដល់ការរីករាលដាលនៃជំងឺ COVID-19 អាចគ្រប់គ្រងបានដោយពុំចាំបាច់ធ្វើមាតុភូមិនិវត្តន៍មកកម្ពុជាវិញឡើយប៉ុន្តែបន្ទាប់ពីបញ្ចប់កិច្ចសន្យាការងារបន្តរយៈពេល2ឆ្នាំហើយពលករទាំងនោះនឹងត្រូវត្រឡប់មកកម្ពុជាវិញដោយមិនអនុញ្ញាតឲ្យបន្តកិច្ចសន្យាទៀតទេការបន្តកិច្ចសន្យាការងារដល់ពលករ MOU កម្ពុជានេះបានលើកឡើងនៅក្នុងកិច្ចប្រជុំទ្វេភាគីតាមរយៈប្រព័ន្ធវីដេអូរវាងលោកសុរឆៃឆៃត្រកុលថងអនុរដ្ឋមន្ត្រីក្រសួងការងារថៃជាមួយឯកឧត្តមបណ្ឌិតអិតសំហេញរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដោះបណ្ដាលវិជ្ជាជីវៈនិងប្រធានគណៈកម្មការផ្ដល់ភាពស្របច្បាប់ដល់ពលករកម្ពុជាដែលកំពុងស្នាក់នៅនិងធ្វើការនៅប្រទេសថៃយោងតាមសេចក្តីប្រកាសព័ត៌មានបានដឹងថានៅក្នុងកិច្ចប្រជុំនោះភាគីទាំងពីរបានឯកភាពគ្នាទៅលើបន្តសុពលភាពលិខិតធ្វើដំណើរដល់ពលករខ្មែរកំពុងធ្វើការនិងស្នាក់នៅប្រទេសថៃការងារនេះភាគីកម្ពុជានឹងស្នើសុំគូលការរដ្ឋាភិបាលដើម្បីបញ្ជូនក្រុមការងារបច្ចេកទេសនៃគណៈកម្មការផ្ដាល់ភាពស្របច្បាប់ដល់ពលករកម្ពុជាដែលកំពុងស្នាក់នៅនិងធ្វើការនៅប្រទេសថៃដែលរួមមានក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក្រសួងមហាផ្ទៃនិងស្ថានឯកអគ្គរដ្ឋទូតព្រះរាជាណាចក្រកម្ពុជាប្រចាំប្រទេសថៃដើម្បីធ្វើការបន្តសុពលភាពលិខិតធ្វើដំណើរពលករកម្ពុជាធ្វើការនៅបរទេសតាមរយៈប្រព័ន្ធស្វ័យប្រវត្តិកម្មនិងសម្របសម្រួលជាមួយភាគីថៃក្នុងការផ្ដល់ភាពស្របច្បាប់ដល់ពលករកម្ពុជាភាគីទាំងពីរក៏បានឯកភាពគ្នាលើការបញ្ជូននិងទទួលពលករកម្ពុជាទៅធ្វើការតាមរដូវកាលនៅតាមបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាថៃដោយភាគីទាំងពីររៀបចំស្នើសុំគោលការណ៍ពីរាជរដ្ឋាភិបាលរបស់ខ្លួនដើម្បីបើកច្រកព្រំដែនសម្រាប់បញ្ជូននិងទទួលពលករកម្ពុជាដោយត្រូវអនុវត្តតាមវិធានសុខាភិបាលនៃប្រទេសទាំងពីរសូមរំលឹកថាបច្ចុប្បន្នមានពលករកម្ពុជាកំពុងធ្វើការនិងស្នាក់នៅប្រទេសថៃមានប្រមាណជាង1លាននាក់ក្រុមហ៊ុនជប៉ុនបានបង្ហាញពីចំណាប់អារម្មណ៍ចង់វិនិយោគសាងសង់គម្រោងផលិតថាមពលពីការដុតសំរាមនិងស្ថានីយ៍បំលែងអូស្មាន LNG នៅកម្ពុជានេះបើយោងតាមឯកអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជាឯកឧត្តមមីកាមិមីសាហិរ៉ូឯកឧត្តមមីកាមិបានលើកពីគម្រោងការវិនិយោគនេះក្នុងជំនួបជាមួយនឹងឯកឧត្តមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលកាលពីពេលថ្មីៗនេះឯកឧត្តមអគ្គរដ្ឋទូតបានលើកឡើងថាជំងឺ COVID-19 បានធ្វើឲ្យប៉ះពាល់លើពិភពលោកនិងប៉ះពាល់ដល់គម្រោងអភិវឌ្ឍន៍ជាច្រើនក៏ប៉ុន្តែអ្វីដែលសំខាន់កម្ពុជាជប៉ុនត្រូវសហការនិងផ្លាស់ប្ដូរយោបល់ទៅវិញទៅមកដើម្បីជំរុញការវិនិយោគបន្ថែមទៀតរវាងប្រទេសទាំងពីរជាការឆ្លើយតបឯកឧត្តមសុយសែមបានស្វាគមន៍ចំពោះគម្រោងរបស់ជប៉ុនលើវិស័យថាមពលដោយបញ្ជាក់ថាកម្ពុជាកំពុងរៀបចំផែនការផ្គត់ផ្គង់អគ្គិសនីឡើងវិញដើម្បីធ្វើឲ្យស្របតាមបរិបទនៃការអភិវឌ្ឍហើយនេះនឹងត្រូវការផ្គត់ផ្គង់ថាមពលប្រកបដោយស្ថិរភាពគួរបញ្ជាក់ផងដែរថាកន្លងមកមានក្រុមហ៊ុនជាច្រើនចង់វិនិយោគលើរោងចក្របង្កើតអគ្គិសនីពីការដុតសំរាមនៅកម្ពុជាប៉ុន្តែដោយសារតម្លៃនៃការវិនិយោគខ្ពស់ធៀបនឹងការវិនិយោគគម្រោងថាមពលផ្សេងទៀតទើបមិនទាន់មានការវិនិយោគលើគម្រោងនេះចេញជារូបរាងឬដំណើរការនៅឡើយនោះទេគម្រោងបង្កើតក្រុងសៀមរាបថ្មីដែលស្ថិតនៅក្នុងផែនការមេអភិវឌ្ឍទេសចរឆ្នាំ2020-2035នឹងមានទីតាំងស្ថិតនៅតំបន់ប្រលានយន្តហោះថ្មីនៅស្រុកសូត្រនិគមខេត្តសៀមរាបប្រលានយន្តហោះថ្មីនេះត
តាមគម្រោងនឹងបញ្ចប់ការសាងសង់ដំណាក់កាលទី1នៅឆ្នាំ2023ខាងមុខនេះឯកឧត្តមបណ្ឌិតថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានថ្លែងឲ្យដឹងកាលពីពេលថ្មីៗនេះថាគម្រោងបង្កើតក្រុងសៀមរាបថ្មីដែលស្ថិតនៅក្នុងផែនការមេអភិវឌ្ឍទេសចរខេត្តសៀមរាបក្នុងឆ្នាំ2020-2035នោះគឺមានទីតាំងនៅម្ដុំអាកាសយានដ្ឋានអន្តរជាតិសៀមរាបថ្មីក្នុងស្រុកសូត្រនិគមខេត្តសៀមរាបឯកឧត្តមបានបន្តថាការបង្កើតក្រុងសៀមរាបថ្មីបានស្ថិតនៅក្នុងផែនការមេអភិវឌ្ឍទេសចរឆ្នាំ2020-2035ផែនការមេ2020-2035ដើម្បីអភិវឌ្ឍទេសចរខេត្តសៀមរាបទៅជាមាសបៃតងឯកឧត្តមបានបន្តថាការបង្កើតក្រុងសៀមរាបថ្មីនេះជាគោលដៅថ្មីមួយក្នុងចំណោមគោលដៅទេសចរទាំងថ្មីទាំងចាស់ចំនួន6ដែលស្ថិតនៅក្នុងផែនការមេអភិវឌ្ឍទេសចរខេត្តសៀមរាបដើម្បីសម្រេចឲ្យបាននៅប្រាក់ចំណូល $50,000 ពីភ្ញៀវទេសចរជាតិជាង100,000នាក់និងអន្តរជាតិ70,000នាក់ចាក់ចូលក្នុងចរន្តសេដ្ឋកិច្ចខេត្តសៀមរាបជាមួយនឹងបង្កើតកន្លែងការងារបានជាង900,000នាក់ក្នុងឆ្នាំ2035ឯកឧត្តមបានបន្ថែមថាទីក្រុងសៀមរាបថ្មីមានទីតាំងនៅម្ដុំប្រលានយន្តហោះសៀមរាបថ្មីការបង្កើតទីក្រុងសៀមរាបថ្មីដើម្បីត្រួតត្រងដល់ទីក្រុងសៀមរាបចាស់នាពេលបច្ចុប្បន្នព្រោះទីក្រុងសៀមរាបចាស់មិនអាចផ្ទុកបានទេនៅចំនួនភ្ញៀវទេសចរដ៏ធំមួយនេះការបង្កើតក្រុងសៀមរាបថ្មីឈ្មោះ Grand សៀមរាបនេះគឺអាចជាទីក្រុងទំនើបឬជាទីក្រុងវ័យឆ្លាតក៏ប៉ុន្តែរចនាបថឡើងបែបទីក្រុងបុរាណទោះជាយ៉ាងណាអាយដាំថងខុនមិនអាចបញ្ជាក់បានឡើយថាការបង្កើតទីក្រុងសៀមរាបថ្មីនោះនឹងត្រូវអនុវត្តឡើងនៅពេលណាឲ្យច្បាស់លាស់ឡើយដោយទាមទារការសិក្សាឲ្យបានលម្អិតតាមគោលការណ៍គម្រោងតំបន់ក្រុងសៀមរាបថ្មីស្ថិតក្រោមទម្រង់ជាតំបន់ទេសចរពិសេសដោយអ្នកអភិវឌ្ឍក្រោមទម្រង់ភាពជាដៃគូវិស័យសាធារណៈនិងឯកជនអភិបាលខេត្តសៀមរាបអាចឧត្តមធីសិហាបានមានប្រសាសន៍ឲ្យដឹងផងដែរថាទីក្រុងសៀមរាបថ្មីប្រហែលអាចជាទីក្រុងវ័យឆ្លាតអាចមានហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ប្រព័ន្ធលូទឹកស្អាតអាគារខ្ពស់ខ្ពស់ជាដើមយោងតាមផែនការមេអភិវឌ្ឍទេសចរក្នុងឆ្នាំ2020-2035ខេត្តសៀមរាបនឹងបង្កើតគោលដៅទេសចរចំនួន6ទីតាំងក្នុងនោះមាន2ទីតាំងជាគោលដៅទេសចរមានស្រាប់គឺតំបន់ប្រាសាទអង្គរនិងក្រុងសៀមរាបនាពេលបច្ចុប្បន្នចំណែកគោលដៅទេសចរថ្មីចំនួន4ទៀតក្រៅពីការបង្កើតទីក្រុងសៀមរាបថ្មីគឺមានតំបន់ជាប់បឹងទន្លេសាបភ្នំគូលែននិងស្រុកបន្ទាយស្រីកម្ពុជាទទួលបានប្រាក់ចំណូលជាង$366,000,000អាមេរិកពីការនាំចេញអង្ករក្នុងរយៈពេល10ខែឆ្នាំ2020នេះកើនឡើង747,000,000ដុល្លារធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2019សូមស្ដាប់អ្នកយកព័ត៌មានយើងធ្វើសេចក្តីរាយការណ៍បន្ថែមលោកសុងសារ៉ុនប្រធានសហព័ន្ធស្រូវអង្ករកម្ពុជាមានប្រសាសន៍ប្រាប់វិទ្យុជាតិកម្ពុជាឲ្យដឹងថាការនាំចេញអង្ករក្នុងរយៈពេល10ខែនៃឆ្នាំ2020នេះមានចំនួន 536,035 តោនដែលមានការកើនឡើងពី 17.11% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2019ជាមួយគ្នានេះកម្ពុជាទទួលបានប្រាក់ចំណូលពីការនាំចេញអង្ករទៅក្រៅប្រទេសមានចំនួន$366,000,000កើនឡើង747,000,000ស្មើនឹង 15%បើធៀបទៅនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2019ទោះបីកម្ពុជាជួបគ្រោះទឹកជំនន់និងបញ្ហា COVID-19 ក៏ដោយលោកបានឲ្យដឹងទៀតថាការកើនឡើងនេះដោយសារតែសហព័ន្ធស្រូវអង្ករកម្ពុជាបានកំណត់មូលដ្ឋានយុទ្ធសាស្ត្រក្នុងការកសាងកេរ្តិ៍ឈ្មោះអង្ករកម្ពុជាហើយនេះជាមោទនភាពមួយដែលសហព័ន្ធស្រូវអង្ករកម្ពុជានឹងអាចសម្រេចនៅការនាំចេញអង្គរឲ្យបាន1,000,000 តោនក្នុងឆ្នាំ2021-2022ដូច្នេះរវាងសហគមន៍អឺរ៉ុបនិងប្រទេសចិនហ្នឹងគឺមានបាឡិនគេហៅថាមានសមតុល្យនៅការបញ្ជាទិញមានការយើងចាក់ចំចំណុចទីផ្សារដែលគេចង់បានដូច្នេះយើងថ្លឹងថ្លៃហើយយើងបានជាង 60% ដែលអាចទ្រទ្រង់អង្គររបស់យើងឲ្យមានកំណើនខ្លាំងបើសិនយើងមើលតាមអានការយុទ្ធសាស្ត្រសហព័ន្ធសង្គមនៅអាណត្តិទី3នេះគឺយើងចង់នាំចេញឲ្យបាន1,000,000 តោនត្រឹមឆ្នាំ2021-22ហើយបើតាមទូរលេខដែលយើងបានឃើញយើងពិតជាមានមោទនភាពមែនតើ
បើត្បិតតែយើងមានផលប៉ះពាល់ដោយកាត់ចំនួនផលប៉ះពាល់ដោយរាំងស្ងួតដោយ COVID-19 ហើយនឹងថែរក្សានៅស្បៀងអាហារក្នុងស្រុកក៏យើងនៅតែឃើញមានកំណើនមួយគួរឲ្យកត់សម្គាល់លោកប្រធានសហព័ន្ធស្រែអង្ករកម្ពុជាបានឲ្យដឹងទៀតថាបច្ចុប្បន្នទីផ្សារចម្បងនៃការនាំចេញអង្កររបស់កម្ពុជាគឺទៅកាន់ប្រទេសចិននិងតំបន់ស្វយ័តរបស់ចិនដូចជាហុងកុងម៉ាកាវនិងតៃវ៉ាន់មានចំណែក 36% បន្ទាប់មកគឺបណ្ដាប្រទេសចំនួន27នៅក្នុងទ្វីបអឺរ៉ុបមានចំណែក 32% ហើយទីផ្សារបន្តបន្ទាប់មានដូចជាបណ្ដាប្រទេសសមាជិកអាស៊ានចំនួន6ប្រទេសមានចំណែក 13% បណ្ដាប្រទេសនៅក្នុងទ្វីបអាហ្វ្រិកចំនួន10ប្រទេសមានចំណែក 9% បណ្ដាប្រទេសនៅក្នុងទ្វីបអាស៊ីនិងអូសេអានីជាពិសេសគឺប្រទេសអូស្ត្រាលីនិងញូហ្សេឡង់មានចំណែក 6% បណ្ដាដែនកោះដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ប្រទេសបារាំងនិងអាមេរិកមានចំណែក 2% និងចុងក្រោយគឺបណ្ដាប្រទេសនៅក្នុងទ្វីបអាមេរិកខាងជើងនិងប្រទេសនៅក្នុងមជ្ឈមបូព៌ាមានចំណែក 2%ខ្ញុំបាទសេងសុផានាវិទ្យុជាតិកម្ពុជាលោកនាងកំពុងស្ដាប់វិទ្យុជាតិកម្ពុជា AM 918 kHz និងវិទ្យុវត្តភ្នំ FM 105 70 MHz តតនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានអន្តរជាតិក្រុមហ៊ុន Apple និងនាយកប្រតិបត្តិលោក Tim Cook បានរងពាក្យបណ្ដឹងថ្មីមួយពីសំណាក់ម្ចាស់ភាគហ៊ុនពាក់ព័ន្ធនឹងការបន្លំនិងបំភាន់ព័ត៌មានទាក់ទងនឹងការលក់ iPhoneនៅក្នុងទីផ្សារប្រទេសចិនដែលធ្វើឲ្យក្រុមហ៊ុនអ្នកវិនិយោគទុនខាតលុយរាប់សិបពាន់លានដុល្លារអាមេរិកយោងតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters បានឲ្យដឹងថាចៅក្រុមតុលាការស្រុកអាមេរិកលោកស្រី Roger បានទទួលពាក្យបណ្ដឹងមួយដោយក្នុងនោះបានប្តឹងលោក Tim Cook និងក្រុមហ៊ុន Apple ដោយបានចោទប្រកាន់ថាបានលាក់បាំងនូវព័ត៌មានពីការលក់ iPhone ធ្លាក់ចុះនៅក្នុងទីផ្សារប្រទេសចិនតាមពាក្យបណ្ដឹងបានបញ្ជាក់ថាកាលពីខែវិច្ឆិកាឆ្នាំ2018លោក Tim Cook បាននិយាយថាទីផ្សារ iPhone បានធ្លាក់ចុះបន្តិចមែនប៉ុន្តែសម្រាប់ទីផ្សារប្រទេសចិនគឺនៅតែល្អប្រសើរខណៈដែលស្ថាប័នស្រាវជ្រាវបានរកឃើញថាទីផ្សារចិនក៏ធ្លាក់ចុះដែរក្រោយមកទៀតនៅដើមឆ្នាំ2019លោក Tim Cook បានបញ្ជាឲ្យក្រុមហ៊ុនផ្គត់ផ្គង់កាត់បន្ថយសង្វាក់ផលិតកម្មនិងកាត់បន្ថយការព្យាករណ៍ប្រាក់ចំណូលដែលធ្វើឲ្យភាគហ៊ុនរបស់ Apple ធ្លាក់ចុះនិងបានធ្វើឲ្យអ្នកវិនិយោគខាតបង់ប្រាក់រាប់រយលានដុល្លារសហរដ្ឋអាមេរិកលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានរបស់វិទ្យុជាតិកម្ពុជានៅពេលនេះចាប់តែប៉ុណ្ណេះ